សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើបង្អែមមួយមុខដែលមានរូបរាងស្អាតមែនតែនហើយមានរសជាតិឆ្ងាញ់ទៀតចាបង្អែមនេះមានឈ្មោះថា Mango Jelly ឬខ្មែរយើងហៅថាសារាយដែលខ្ញុំយកស្វាយទុំមកលាយជាមួយនឹងខ្ទិះដូងចំពោះកន្លឹះក្នុងការធ្វើបង្អែមមួយនេះគឺបងប្អូនត្រូវចាំបាច់យកស្វាយដែលទុំហើយមានរសជាតិផ្អែមទៀតទើបអាចធ្វើបង្អែមនេះបានឆ្ងាញ់ ល្អ ចាយើងមកមើលគ្រឿងផ្សំទាំងអស់គ្នានៅក្នុងនេះគឺមានជែលលីផាវឌឺស្វាយយើងចង់ធ្វើស្វាយអីក៏បានដែរឲ្យតែស្វាយទុំហើយផ្អែមខ្ទិះដូងហើយនឹងទឹកក្រូចនេះចង់ដាក់ក៏បានមិនដាក់ក៏បានចាជាដំបូងគឺយើងត្រូវត្រៀមសាច់ស្វាយឲ្យហើយអញ្ចឹងកន្លឹះក្នុងការចិតសំបកស្វាយនេះគឺចាំបាច់ត្រូវចិតឲ្យជ្រៅបន្តិចដើម្បីជៀសវាងកុំឲ្យនៅសល់ជាតិល្វីងនៅក្នុងនឹង បន្ទាប់មកទៀតគឺយើងយកសាច់ស្វាយនោះទៅក្រឡុកនៅក្នុងម៉ាស៊ីនហើយក្នុងការក្រឡុកនឹងគឺយើងចាំបាច់ត្រូវក្រឡុកឲ្យម៉ត់តែម្ដងកុំឲ្យវាមាននៅសល់គ្រាប់ឬក៏ដុំៗអីចាក្រឡុកស្វាយរួចហើយគឺយើងត្រូវយកទឹក 800 មីលីលីត្រមកចាក់នៅក្នុងឆ្នាំងបន្ទាប់មកទៀតគឺយើងយកម្សៅសារាយនោះចំនួន 6 ក្រាម ទៅ 8 ក្រាម មកចាក់ចូលទៅក្នុងទឹកនោះប្រសិនបើបងប្អូនដាក់ 8 ក្រាម សាច់សារាយផងយើងវារៀងរឹងបន្តិចតែបើសិនជាដាក់ត្រឹម 6 គឺសាច់សារាយយើងទន់ល្អតែម្ដង រួចហើយយើងកូរម្សៅសារាយនោះជាមួយនឹងទឹកនឹងឲ្យរលាយចូលគ្នាល្អ នៅពេលដែលម្សៅសារាយហើយនឹងទឹកនឹងរលាយចូលគ្នាល្អហើយគឺយើងត្រូវលើកឆ្នាំងនោះដាក់នៅលើភ្លើងចាហើយយើងនៅតែបន្តកូរដដែលចាយើងត្រូវកូរបែបនឹងរហូតដល់ទឹកផុនយើងនឹងឡើងពុះល្អបែបនេះ បន្ទាប់ពីទឹកសារាយពុះរួចមកគឺយើងចាប់ផ្ដើមចាក់ស្វាយដែលយើងបានក្រឡុកអំបាញ់មិញនឹងចូលទៅ រួចហើយយើងកូរវាឲ្យរលាយល្អនៅក្នុងទឹកបន្តិច បន្ទាប់មកគឺយើងចាក់ទឹកក្រូចកន្លះកែវចូលទៅក្នុងឆ្នាំងនឹង អញ្ចឹងទឹកក្រូចនេះគឺយើងចង់ដាក់ក៏បានមិនដាក់ក៏បាន រួចហើយគឺយើងត្រូវកូរទឹកស្វាយនឹងរហូតដល់វាពុះ ចានៅពេលដែលទឹកស្វាយផុនយើងពុះពេលនោះសាច់ស្វាយនឹងក៏វាបានរលាយអស់នៅក្នុងទឹកនឹងដែរបន្ទាប់មកទៀតគឺយើងអាចដាក់ស្ករសបានក្នុងការដាក់ស្ករសនេះគឺអាស្រ័យទៅលើជាតិផ្អែមរបស់ស្វាយផុនយើងអញ្ចឹងបងប្អូនអាចសាកភ្លក់លោមើលទៅហើយបន្ទាប់មកគឺយើងដាក់ស្ករសទៅតាមការចូលចិត្តរៀងខ្លួន ចាឥឡូវនេះគឺសារាយស្វាយផុនយើងរួចរាល់ហើយគឺយើងយកទឹកស្វាយនោះមកចាក់ចូលទៅក្នុងកែវហើយដើម្បីឲ្យចេញម៉ូតស្អាតនោះគឺយើងត្រូវផ្ទៀងកូនកែវនៅក្នុងកូនចានចង្កឹះឬក៏ដាក់អីក៏បានដែរឲ្យតែដាក់ផ្ទៀងទៅហើយវាជាប់បែបនេះអញ្ចឹងគឺយើងចាក់ប្រហែលជាមួយចំហៀងកែវទៅ បន្ទាប់ពីចាក់សារាយស្វាយហើយគឺយើងអាចទុកវាមួយឡែកសិនបានឥឡូវនេះយើងមកចាប់ផ្ដើមធ្វើទឹកខ្ទិះដូងម្ដង វិធីក្នុងការធ្វើទឹកខ្ទិះដូងនេះគឺដូចគ្នាទៅនឹងការធ្វើសារាយស្វាយមិញនឹងអញ្ចឹងអញ្ចឹងដំបូងបងប្អូនកុំអាលតន់បើកភ្លើងបងប្អូនចាក់ទឹក 200 មីលីលីត្រ ជាមួយនឹងម្សៅសារាយនឹង1ក្រាមបន្ទាប់មកកូរវាឲ្យសព្វសិនកូរឲ្យសព្វហើយចាំយើងបើកភ្លើងណាចានៅពេលដែលទឹកផុនយើងឡើងពុះអញ្ចឹងហើយគឺយើងអាចដាក់អំបិលបន្តិចទៅបានហើយដើម្បីឲ្យវាបង្កើនរសជាតិ បន្ទាប់មកទៀតបងប្អូនអាចប្រើស្ករសទៅតាមការចូលចិត្តផ្អែមរៀងខ្លួនបានចាជាចុងក្រោយគឺខ្ញុំចាក់ទឹកខ្ទិះដូងនឹងចូលទៅហើយខ្ញុំប្រើ 100 ml ចាហើយយើងកូរខ្ទិះដូងនោះនៅលើភ្លើងនឹងរហូតដល់ទឹកខ្ទិះផុនយើងនឹងឡើងពុះនៅពេលដែលវាពុះហើយគឺយើងអាច
vừa lột phleng bàn hơi vì chỉ cà sạch dương ạ dọc vì tờ chạ tờ lơ sạch phần dương bàn. Chẳng môn nâng dương chạp đàm chạ kỳ đốn chô tờ khăn sạch phần dương nâng cư dương tờ chạch mơ sân ta sạch phần dương nâng bàn cọ hơi nợ. Bờ sân chia sạch phần dương sạch xoay phần dương nâng ở toàn cọ tế hơi dương chạ tờ kỳ đốn chô tớ cư vì nâng bạch sạch tèm đoàn vì ạch bàn chân bì chôn nè. Chà lỡ sải xoài dưỡng cọ hơi chấn cư dân ai chặt tật tì đồn nắng châu tờ bàn này hai bề dân chặt lực tì pi nấy cư dân bạch bị dân cãi được môn tiề đề và to bị chặt tật tì đồn nắng ruồi hơi cư dân ai tục cào sải nắng nơi không sẽ ta nạp hiệp thôi mà đang chấn cọ bàn này tục và hai chia cả là mau ấy nắng cư vi lan cọ ai hay và to một tiết cư dân ai dọc vi từ nhám bàn hay không ca nhám tỏ dân class c ở từ trẻ sân tự bị chích ngành dân nhám tặng cả đàn chân chuyện từ tới sải cư nhà bắt cào để chân vị thi không ca thuê sải xoay ní cư miên tập năng ai nghe sưu mệt tên hay person bảo bóng phaôn miên chung ngọ là vậy cư ai comment xuân ở khăn crown bàn hay complete subscribe like nâng share phong ở con trang.